សួស្តីអ្នកទាំងអស់គ្នាវិលមកជួបខ្ញុំអាទេពី Channel វីដេអូ Channel ហ្នឹងហើយអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញប្រាប់ពីខ្លីមួយដើម្បីចែកជូនទៅដល់អ្នកទាំងអស់គ្នាតែមុននឹងចែកជូនកុំភ្លេចជួយ Subscribe ចុចសញ្ញាកណ្ដឹងដើម្បីចម្លងចិត្តរបស់ខ្ញុំបើសិនជាពេញចិត្តនៅវីដេអូមួយនេះកុំភ្លេចជួយចុច Like ម្នាក់មួយផងថ្ងៃនេះគឺខ្ញុំចង់ប្រាប់ពីរបៀបថាតើយើងបាន log in ទៅលើ app ណាខ្លះបើសិនជាអ្នកទាំងអស់គ្នាអត់ដឹងអ្នកទាំងអស់គ្នាអាចនឹងបាត់បង់នៅ Facebook របស់យើងឬក៏ខូចនៅ Facebook របស់យើងនៅពេលដែលអ្នកទាំងអស់គ្នានៅ log in ទៅលើ app ផ្សេងដែលអ្នកអត់ច្បាស់លាស់យើងអាចនឹងបាត់ Facebook ឬក៏គេលួច Facebook យើងជាដើមហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងថាបាន log in ទៅលើ website ណាខ្លះឬក៏ app ណាខ្លះអ្នកទាំងអស់គ្នាគ្រាន់តែចូលមកកាន់ Facebook មកអ្នកទាំងអស់គ្នាហ្នឹងហើយនៅពេលដែលអ្នកទាំងអស់គ្នាចូលមកកាន់ Facebook ហើយអ្នកទាំងអស់គ្នាគ្រាន់តែចូលកន្លែងខាងលើ profile របស់យើងនេះមកអ្នកទាំងអស់គ្នាអូខេហើយបន្តមកទៀតយើងយកកន្លែងសញ្ញា setting តែម្ដងអញ្ចឹង app ទាំងអស់នេះគឺអាចជាមេរោគឬក៏ជា game របស់ add នៅលើ Facebook add នៅលើ game អីផ្សេងអ្នកទាំងអស់គ្នាអាចដឹងហើយថាបច្ចេកវិទ្យារបស់ពិភពលោកគឺខ្លាំងណាស់អ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាអត់ប្រយ័ត្នទេវាអាចនឹងបាត់បង់ Facebook របស់យើងតែម្ដងហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងយើងគ្រាន់តែអូសមកខាងក្រោមមកយើងយកពាក្យថា app and website តែម្ដងហ្នឹងហើយអ្នកទាំងអស់គ្នាអូខេអញ្ចឹងយើងអាចមើលបានថាតើយើងធ្លាប់ log នៅ website ណាខ្លះឬក៏ app មួយណាខ្លះនៅលើ Facebook របស់យើងអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមើលបែបហ្នឹងហើយអ្នកទាំងអស់គ្នាគ្រាន់តែចង់ log ចេញអ្នកទាំងអស់គ្នាចុចអាកន្លែងនេះមកអ្នកទាំងអស់គ្នាចុចអាកន្លែងហ្នឹងមកហើយយើងយកពាក្យថា remove តែម្ដងអូខេនេះគឺវាបាត់តែម្ដងហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមិនទុកចិត្តថា app មួយហ្នឹងជា app ជាមេរោគឬក៏ជា app អីផ្សេងអ្នកទាំងអស់គ្នាអត់ដឹងអ្នកទាំងអស់គ្នាអាច log out ចេញមកឬក៏ remove វាចេញមកអ្នកទាំងអស់គ្នាវាអត់បាននៅទិន្នន័យឬក៏រូបភាពរូបអីរបស់យើងទេអ្នកទាំងអស់គ្នាអញ្ចឹងយើងបាន log ចេញហើយអញ្ចឹងគឺសុវត្ថិភាព 100% នៅពេលដែលអ្នកទាំងអស់គ្នា log ឬក៏ remove នៅលើ app Facebook របស់យើងតែម្ដងហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងការចែករំលែកខ្លីអត់មានច្រើនទេអ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ជួបគ្នានៅវីដេអូក្រោយអូខេបាយបាយ